ចាសួស្តីបងប្អូនទាំងអស់គ្នាក្នុងបណ្ដាញ Facebook ថ្ងៃនេះនាងខ្ញុំសូមបកคลิปវីដេអូមួយហើយក៏ជាដំណឹងប្រកាសជាដំណឹងល្អមួយសម្រាប់បងប្អូនខ្មែរយើងទាំងអស់គ្នាចានេះគឺជា SIM KTM Mobile ដែលជាប្រព័ន្ធ SIM ថ្មីទើបតែចេញថ្មី ហើយ SIM នេះបើសិនជាបងប្អូនណាចង់យកទៅប្រើគ្រាន់តែចោះឈ្មោះនឹងទទួលបាន SIM free ហើយចំនួន SIM នៅទឹកប្រាក់នៅក្នុង SIM នេះគឺមានចំនួន20000 20000វ៉ុនដែរចាហើយអើយនៅក្នុងខែ2នេះគឺមានរង្វាន់ពិសេសដូចជាចែកចាយ SIM free ឲ្យបងប្អូនហើយបងប្អូនគ្រាន់តែយក SIM នេះយកទៅ call អើយទឹកប្រាក់ដែលដែលមាននៅក្នុង SIM 20000ហ្នឹងបងប្អូន call អស់ហើយគឺបងប្អូននឹងអាចទទួលបានរង្វាន់គឺមាន3មុខនេះគឺជាកាស Bluetooth ឯនេះវិញជាដុំ speaker ហើយមួយទៀតគឺដុំភ្លើងគឺដូចជាវាមានគុណភាពល្អណាស់គឺនេះប្រព័ន្ធអើយ LG ចាគឺជាប្រព័ន្ធដ៏ល្អមួយហ្នឹងអើយហើយអើយខ្ញុំខ្ញុំសូមបញ្ជាក់ម្ដងទៀតគឺស៊ីមនេះគ្រាន់តែយើងចោះឈ្មោះទេយើងនឹងទទួលបានស៊ីមនេះប្រើដោយឥតគិតថ្លៃដូច្នេះគឺជាដំណឹងល្អមួយសម្រាប់បងប្អូនខ្មែរយើងទាំងអស់គ្នាដែលគឺពេលវេលាវាមានកំណត់មិនមែនមានរហូតទេណាគឺមានតែក្នុងរយៈខែ2ហ្នឹងទេគឺផុតខែ2ហ្នឹងគឺអស់ហើយគឺអាចអស់រង្វាន់ហើយបានតែទទួលដល់តែ SIM free ទេរង្វាន់ដែលយើងទទួលបានគឺក្នុងខែ2ហ្នឹងដូចជាដុំអើយដូចខ្ញុំនិយាយចឹងគឺជាកាស Bluetooth ដុំ speaker និងដុំភ្លើងក្នុង3មុខហ្នឹងពេលដែលបងប្អូនយកស៊ីមនេះទៅបងប្អូនប្រើទឹកប្រាក់វាទឹកអើយប្រើអស់ហើយគឺបងប្អូនអាច call មកអើយអើយនាងខ្ញុំក៏បានបងស្រីនាងខ្ញុំក៏បានដែរបើអាច call មកតំណាក់តំណងមានបងប្អូនណាមានចំណាប់អារម្មណ៍អាច call មកតំណាក់តំណងតាមលេខទូរស័ព្ទ010 68 72 21 56ហើយដុំទាំង3ហ្នឹងនៅពេលដែលបងប្រើអើយទឹកលុយវាអស់ហើយគឺបងចង់បានអាណាគឺបងអាច call មកប្រាប់បានថាបងចង់បានអើយកាស Bluetooth ឬក៏ដុំ speaker ឬក៏ដុំភ្លើង គឺកន្លែងក្រុមហ៊ុនគេនឹងរៀបចំឲ្យបងហើយណាហើយមួយទៀតបើសិនជាបងយកស៊ីមនេះទៅប្រើគឺបងប្រើអស់ចំនួនទឹកប្រាក់ដែល free នឹងហើយអើយបងបញ្ចូលលុយត្រឹមតែ18000ទេគឺក្រុមហ៊ុនគេចោះតម្លៃ10%ឲ្យយើងយើងបញ្ចូលតែ18000ទេយើងនឹងទទួលបានលុយចូលក្នុងស៊ីមវិញ20000 20000មិនថែមទាំងប៉ុណ្ណឹងមានរង្វាន់2សម្រាប់ឲ្យបងប្អូនជ្រើសរើសដូចជាអឺ3 3មុខដូចខ្ញុំនិយាយមិញអញ្ចឹងបងប្អូនចង់បានណាគឺមានរង្វាន់2ចង់បានដុំ sticker មួយឬក៏កាស Bluetooth មួយក៏បានបើមិនអញ្ចឹងទេដុំ sticker ទាំងពីរក៏បានកាស Bluetooth ទាំងពីរក៏បានដុំភ្លើងទាំងអើយទាំងពីរក៏បានចាតែនេះគឺក្រុមហ៊ុនគេផ្សព្វផ្សាយគឺគេមិនបង្ខំយើងទេណាគ្រាន់តែថាអានេះជាដំណឹងល្អមួយសម្រាប់បងប្អូនខ្មែរយើងដែលអាចហ្នឹងហើយ call ទៅខ្មែរក៏បានចាប្រព័ន្ធនេះល្អណាស់នាងខ្ញុំបានប្រើហើយហើយនាងខ្ញុំប្រើ4 5 SIM ហើយទូរស័ព្ទនាងខ្ញុំ3 4នោះអញ្ចឹងព្រោះប្រព័ន្ធនេះគឺវាមានគុណភាពល្អអាច call ទៅខ្មែរបានហើយវាកាត់លុយតិចទៀតហើយបើបងប្អូននឹកថាដើរចេញទៅណាចឹងចង់ប្រើអ៊ីនធឺណិតចឹងបើ 3G ចឹងណាគឺវាកាត់ប្រព័ន្ធតិចណាស់ហើយវាដើរអ៊ីនធឺណិតលឿនជាងយើងប្រើអ៊ីនធឺណិតនៅផ្ទះទៅទៀតចាអញ្ចឹងគឺសូមអរគុណដែរគឺនាងខ្ញុំគ្មានពាក្យពេចន៍អីច្រើនទេមានតែប៉ុណ្្នឹងអញ្ចឹងចង់ផ្សព្វផ្សាយបងប្អូនខ្មែរយើងបានដឹងទាំងអស់គ្នាព្រោះថាដំណឹងល្អអញ្ចឹងគឺយើងចេះតែចែងចែកគ្នាអញ្ចឹងទៅព្រោះយើងអត់អស់លុយទេយើងគ្រាន់តែចោះឈ្មោះទេបានរបស់ free ប្រើបងប្អូននៅកន្លែងណាក៏គ្មានដែរសូម្បីតែបងប្អូនទៅទិញអើយកាស Bluetooth ក៏6 70000ចូលដែរបងចាអញ្ចឹងខ្ញុំជឿថាបងប្អូនជាពិសេសបងប្អូនប្រុសប្រុសហ្នឹងហើយគាត់ចង់បានហ្នឹងខ្លាំងណាចង់បានអត់ខ្ញុំបានទេនឹងលំវាន់ខ្ញុំហ្នឹងណាឃើញទេគាត់តែខ្ញុំចោះឈ្មោះឯណាគាត់មានខុសអីទេលំវាន់ឃើញអត់ប្រព័ន្ធ CG LG គឺប្រព័ន្ធល្អរបស់គេហើយចាហើយសូមប្រញាប់បើសិនជាបងប្អូនណាមានចំណាប់អារម្មណ៍ចាសូមអើយប្រញាប់តាក់ទងមកនាងខ្ញុំលេខ010 68 72 21 56ចាព្រោះពេលវេលាមានកំណត់បងព្រោះសិនជាផុតពីខែ2ហ្នឹងចូលខែ3ទៅគឺបងទទួលបានតែ SIM free ទេគឺដូចជាអើយរង្វាន់គឺទទួលមិនបានទេណាបានតែក្នុងខែហ្នឹងទេអញ្ចឹងហើយទើបនាងខ្ញុំអើយ ចង់ផ្សព្វផ្សាយឲ្យបងប្អូនខ្មែរយើងបានប្រើទាំងអស់គ្នាអញ្ចឹងព្រោះថានាងខ្ញុំតែមិនដឹងអើយដំណឹងហ្នឹងវារយៈពេលបានតែ3ថ្ងៃទេហើយនាងខ្ញុំបានទៅផ្សព្វផ្សាយតាម Facebook ដូចជាជាពិសេសមិត្តស្និទ្ធស្នាលមុនដល់ពេលអញ្ចឹងទៅអើយទទួលបានតែប្រហែល100នាក់អញ្ចឹងដល់ពេលមានតែបង្ហោះវីដេអូអញ្ចឹងទេទើបឲ្យបងប្អូនខ្មែរយើងបានស្ទាបទាំងអស់គ្នាចាអញ្ចឹងសូមអរគុណជំរាបលា bye bye ហើយសូមអឺជូនពរក្នុងឆ្នាំថ្មីឲ្យបងប្អូនទាំងអស់គ្នាជួបតែក្តីសុខសុខសប្បាយហើយម្យ៉ាងទៀតអ្វីដែលខ្ញុំសំណូមពរជាលើកចុងក្រោយបងប្អូនខ្មែរយើងនៅប្រទេសគេសូមសាមគ្គីភាពគ្នាឡើងកុំបកវឹកវរអីព្រោះថានាងខ្ញុំរាល់ថ្ងៃ